បាទសួស្តីបងប្អូនយើងកំតណានតណាមកមើលជាមួយណាកាឡាតោនបាទកាឡាតោនបងប្អូនមកយកមុនក៏រស់ច្រើនមែនតើតែមានព័ត៌មានឥឡូវមានព័ត៌មានមួយគ្រឿងហើយបងប្អូនណាបាទធ្វើការជួយថ្មីថ្មីកដៅកដៅប្រភេទហ្គាសគេហើយបងប្អូនណាបាទប្រភេទហ្គាសគេហើយឌីវូបងប្អូនណាឌីវូនឹងហើយកាឡាតោនបងប្អូនណាបាទឡានស្អាតតែម្ដងបងប្អូនណាទស្សនាមកជុំជាមួយនឹងឡានរបស់យើងនេះដែរអត់មានកន្លែងទាស់ទេបងប្អូនណាបាទឡានស្អាតតែម្ដងបាទជាមួយនឹងពណ៌សគេហើយឡានស្អាតលោកលាននេះស្អាតបងប្អូនយើងនឿយតែងទៅយកទៅប្រើប្រាស់តែម្ដងបាទជាមួយនឹងឡានរបស់យើងនេះដែរបងប្អូនយកទៅដឹកគឺមិនខំណងឡើយមកយកមុនបងប្អូនសួរច្រើនមែនតែគ្រាន់តែអត់មានតែឡោមានមួយគ្រឿងបងប្អូនណាបាទចង់បាននេះអាចតំណតំណងបានឡានសាច់ដៃស្អាតម៉ាស៊ីនបបលេខស្អាតឯកសារគ្រប់បងប្អូននឿយតែងទៅយកទៅប្រើប្រាស់តែម្ដងណាយបាទលេខ AB ទៀតភ្នំពេញបងណាបងប្អូនណាឯកសារគ្រប់ណាយចង់បានអាចតំណតំណងបានហើយលឿនលឿនមកចំនួនគឺមានកំណត់យូរយូរមានតែមួយគ្រឿងទេបងប្អូនណាប្រយ័ត្នស្ដាយក្រោយហ្នឹងហើយអត់ងាយមានច្រើនគ្រឿងទេយូរយូរមានតែមួយគ្រឿងទេសម្រាប់បងប្អូនដែលចង់បានមុនគេអាចតំណតំណងសាកសួរព័ត៌មានបានតម្លៃក៏ទូថ្លៃដែរឡានស្អាតបងប្អូនយើងឆ្នាំ01គេហើយឡានស្អាតតែម្ដងនឿយយកទៅប្រើប្រាស់តែម្ដងបងប្អូនណាចង់បានអាចតំណងមកបានជាមួយលេខជនទី2ខ្សែបងប្អូនយើងអរគុណបាទឡានទូថ្លៃតម្លៃក្រុមទីផ្សារនំពេញបាទបងប្អូនអរគុណដល់បងប្អូនគេចេះស្ដាយចង់បានកុំភ្លេចជាមួយលេខ Smart Telegram លេខ7ក៏មាន Telegram ដែរទីតាំងនំពេញឡានលូជូនទូថ្លៃបាទស្អាតតែម្ដងបងប្អូនណាបងប្អូនយកប្រើប្រាស់យកទៅរស់ស៊ីគឺមិនខំណងឡើយបាទជាមួយនឹង Devu បើយើងនេះដែរបងប្អូនយើងរស់រាន់ឡើងប្រញាប់ឡើងចំនួនគឺមានកំណត់យូរយូរមានតែមួយគ្រឿងទេបងប្អូនចង់បានអាចតំណងមកភ្លាមមក